បាយប៉ុណ្ណឹងស្ទើរទេខ្ញុំខ្ជិលតដៃទេ ហើយថាស្មានឯងតែស្រោចទឹកបន្លែ ខ្ញុំឡើងលើទៀតផ្លែទៅឡើងលើទៀតផ្លែទៅ ឡើងចាស់ក្បាលឯងមកជាប់លុយហើយមីកូនណាហើយយើងនៅក្មេងអាអានឹងនាំមកមកតាមវាដែរ អើកុំចេះស្លាប់ផ្ដេសផ្ដាមេអិចបុកប្រយ័ត្នអើ មេមេអិចបងឯងនាំកូនគេមកដល់ផ្ទះអាឡប់ មកនេះតា ធ្វើអីឯងមកស្អីឯងនាំមកស្អី សង្សារប្រាប់ថាមកដាំតំណាំលើផ្ទះ មកដាំដំណាំស្អីវាមកដោតដំណាំហ្នឹង ទៅដោតមកឲ្យ ស្រីនោះក៏ប៉ុណ្ណេះមកចាប់ទៅផ្ទះទៅផ្ទះនាំកូនគេមកអាក្បាលបែកនេះ ហើយមិនអីទៀតអី ការងារឯងនៅបាក់កណោហើយទៅនាំកូនគេរស់ឡើងលើផ្ទះទៅបាញ់ថ្នាំដំណាំ ស្អីគេទៀតហើយ ថ្នាំស្លាប់សត្វល្អិតតកៅអីហ្នឹងអាសត្វស្លាបសត្វអីហ្នឹងកុំឲ្យវាស៊ីអានេះមើលមើលទៅអញដាក់ក្បាលមកជាប់លើអាកុំឲ្យដើរផ្លូវចាស់ហើយអាយុទៅ5 10អាត្រូវគ្រាប់ អញចង់ប្រាប់ថាឆ្នាំហ្នឹងឯងដឹងស្រាប់ហើយប្រយ័ត្នងាប់នឹងឆ្នាំហ្នឹងអញប្រាប់ឯងហេ អញឲ្យមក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 បាញ់ថ្នាំតកៅវា មិនអីមកកងឲ្យជាមួយខ្ញុំចឹង ការងារឯងកែធ្វើឯងមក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 តិចតុកឯងអញបុកមកជាប់ហ្នឹងឥឡូវអញ អញនឹងជិះដាក់ជីសើស្អីទេដាំតែធម្មជាតិទៅវានេះបាត់ហើយ ចាហ្នឹងធម្មជាតិអាហ្នឹងជីធម្មជាតិគេតើគាត់ឲ្យយើងបាញ់ទៅកុំឲ្យមានតកៅមានអីមកស៊ីស្លឹកហើយនេះជិះថាអាសត្វស្លាបសត្វកដោបសត្វអីហ្នឹងឯងបាញ់ទៅវាអត់មកស៊ីស្លឹកដំណាំយើង ហើយឈ្មោះស្អីអើ ជូរ៉េត ហើយខ្ញុំមិនចេះប្រើ ដាក់តា50ទៅ80មីលីលីត្រទៅកូនឯងគោក្នុងទឹក25លីត្រទៅកូនឯងយកអាកដុងអារាប់បាញ់អាបាញ់យើងបាញ់សាច់ទូចទូចហ្នឹងដើរបាញ់ឲ្យសប់ទៅលឺអត់ បាទឥឡូវតមតិចទៀត តទៀតដាក់ប៉ោះលើ